ចាអញ្ចឹងសូមអញ្ជើញលោកជំទាវលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ចាសម្រុំនៃអរិយាបថឲ្យល្អដើម្បីស្ដាប់នៅព្រះសទ្ធំយកនឹងអានិសង្សរៀងរៀងខ្លួនលោកណាសុខសាទុការជ្រះថ្លាអនុមោទនី អង្ហាងរីខ្ញុំមកចាំសូមឱកាសក្រាបត្រណបត្តិដល់អង្គពួងបរិស័ទដែលលំកាត់ ក្តីកងវល់ហើយមកប្រជុំគ្នាព្រោះប្រាថ្នាយកកុសលហេតុនេះសូមដំកល់តាមចិត្តស្ដាប់ហទាំងស្នាដើម្បីជាការបន់និងជាកុនច្រើនណាស់ណាអំណាចស្ដាំទេសនាដោយជ្រះថ្លាក្នុងសន្តានសូមតាំងចិត្តឲ្យស្អាតខ្ញុំអារាតនាថតកាននិមន្តលោកឲ្យមានទាំងទូមានយ៉ាងរាគ្នាហេតុនេះសូមបរិស័ទដែលលំកាត់ក្តីកង្វល់ឈប់កឈប់ចរចានិយាយគ្នាបែមុខក្រោយសូមតាំងនៅសញ្ញាទៀមសោតាកំបីធ្លយតើណាំងបានផលសោយអានឹងសំប្រាំត្រការបពុតព្រះគុណព្រះករុណាសូមមេត្តាប្រោសប្រទានធម៌ទេសនាទូមានដល់យើងខ្ញុំទាំងអស់គ្នាឲ្យបានឲ្យបានជាពូជបុណ្យនិងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាគ្រានិយមសុខសូសង្ឃលក្ខទេបញ្ញាការស្ដាប់ព្រះធម៌ដោយគោរពល្អរមែងបាននៅបញ្ញាអនុមោទនាស្ដាប់ព្រះធម៌ទេសនាយកលើបញ្ញានិងអានិសង្សរៀងរៀងខ្លួនអនុមោទនី យកណា ច្រើនណាស់វាយកយកមួយណាទៅចាំ យក តស្សៈនមោតស្សភេគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភេគវៈតោអ រហតោសម្មាសម្ពុទ្ធស្សៈនមេពុទ្ធាំតិលោកកាំងញាយៈសាគៈរបារគុំភវិភវិករំធម្មងគុណញ្ចគុណសាករំវិសុទ្ធករណាញាណងពុទ្ធាំសម្ពុទ្ធពោជិតੰធម្មងសទ្ធម្មសម្ភូតੰវន្ទេសង្ឃាំនិរង្គណੰហត្ថាលើកប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភគវន្តអរហន្តសម្មាសម្ពុទ្ធជាមកុដត្រៃភពជាមលុបត្រៃលោកជាបរមគ្រូនៃមនុស្សនិងទេវតាបង្គំព្រះធម៌ទៀតជាពីរដែលព្រះមុនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនាព្រោះទ្រង់ករុណាអសូរសត្វបង្គំព្រះសង្ឃទៀតជាបីសាវកចិនស្រីលោកប្រណិប័តញ៉ាំញីកិលេសឲ្យខ្ចាយខ្ចាត់វិនិច្ឆ័យខ្ចាយបាត់ចាកសន្តានសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃ ចាអញ្ចឹងសូមលោកជំទាវលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាជាមួយនឹងការស្មូតថ្វាយបង្គំព្រះអរហន្តទាំង9ទិសដូចតទៅអនុមោទនាបុណ្យលោកអើយខ្ញុំមានអារម្មណ៍ថាមីក្រូចង់ណាស់សូមថ្វាយបង្គំអាងរងហន9ទិសាមានកណ្អង្គចាព្រះសម្មាសម្ពុទ្ធជាគ្រូសានសំបារមីអាសង្ខ័យអង្គកាយុសាវងជាគូបារមគ្រូសានល្អម្ល៉េះទេព្រះកោដេញទើមកពីមហាថេព្រះកង្សបង្ថាទើអាត្នេធូដំថ្លៃថ្លាព្រះសារីបុត្រល្អបំផុតផ្នែកបញ្ញាតាសន្ទសាអង្គរហន្តាខាងស្ដាំព្រះអង្គព្រះអមបង្លៃទើនិរដីវិន័យចំព្រះអានន្ទកងខាងផផងបាចំបវកងទាំងពីយងប្រសាគប់ព្រះក្វាម នុមោទនាកុសលផលបុណ្យសូមឲ្យបានរួចចាក់ផុតទុក្ខទាំងពួងគ្រប់គ្នាលោកណាសូមអនុមោទនាបុណ្យអត់មីក្រូរឹងតឹងមែនដែរ តទៅសេរីក៏ចេះ ចាតឹង សេរីបែបនេះ សេរីនេះធូរតិចទៅ តាំងវិញ មិនក៏ជួយសូត្របាត់នឹងយើងសូត្ររួមគ្នាបានដែរដាក់តាំងទៀតតាំងទៀតចាំបន្ត អត់ទេត អរគុណច្រើនណាស់អាសិតាដែលបានស្ងួតដោយអត់ការបរិគមព្រះអរហន្តទាំង7ទិសអឺនៅជាដំណើរនៃការគង់របស់ព្រះអរហន្តទាំង9ទិសដែលមានព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាអនុចាស់ដែលយើងជាព្រះពុទ្ធជាម្ចាស់ ជាទំនៀមនៃការគង់របស់ព្រះអង្គឃើញថាមានជាលំដាប់លំដោយទីទិសកោភាបាទទិសអគ្នេយ៍ទិសទសិនទិសនិរតីបស្ចិមទិយមឧត្តរឦសានទីទិសមជ្ឈិមនេះឯងដោយការគង់របស់ព្រះអរហន្តទាំង9ទិសមានដំណងឯនេះបុរាណអាចារ្យខ្មែរយើងលោកយកមកកែច្នៃនៅក្នុងប្រពៃណីបុណ្យកញ្ចុះខណ្ឌសីមាយើងឃើញថាកញ្ចុះខណ្ឌសីមាព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាសីមាធ្វើតែ3ដុំថ្ម3ដុំធ្វើនិមិត្តសីមាបានបាទ3ដុំក្តី4ដុំក្តីឬធ្វើនិមិត្តសីមាបានប៉ុន្តែក្នុងខ្មែរយើងឲ្យទៅធ្វើសីមាតាំងដល់9ដុំត្មងដុំថ្មនិមិត្តសីមាគឺ9ដុំគឺលោកយកតាមគន្លងនៃការគង់របស់ព្រះអរហន្តទាំង9ទិសនេះឯងបាទចឹងទេសូមចូលតាមវិធីបាទពុទ្ធបរិស័ទទាំងអស់ហើយនៅក្នុងការនេះក៏មានលោកជំទាវជាពុទ្ធតីបាទជំទាវរួចក៏បានជើញចូលរួមអបអរសាទរនិងអនុមោទនាបុណ្យដោយការសិទ្ធិពុទ្ធបដិមាស្គាល់បាទឃើញថានៅទីរួមខេត្តតិចរបស់យើងនេះអឺប្រហែលឆ្នាំមុនយើងបានចូលរួមពិធីបុណ្យសិទ្ធិពុទ្ធបដិមាស្គាល់នៅវត្តសេរីសន្ធរវង្សពិសេសក្រុងបាទ ទៀត ហើយដោយមានលំនាំពីនោះមកហើយបានជាវត្តអូរស័យនេះធ្វើជាលើកទី2មានពុទ្ធបរិស័ទលោកចូលរួមច្រើនតកជានៃកបកាបាទគឺច្រើនមែនទែនបាទស្ទើរតែថាជាន់គ្នាហើយដាក់រាជវត្តទំហំប៉ុណ្ណឹងទៅកន្លែងខ្លះលោកធ្វើរាជវត្តទូទូទេប៉ុន្តែនៅតែអាចចូលទៅបានប៉ុន្តែនៅវត្តអូរស័យនេះរាជវត្តដូចជា10ម៉ែត្រជាងហើយនៅតែពទាចំជើងគ្នាទេណាបាទហ្នឹងហើយចឹងទេជាពិសេសព្រះសង្ឃនៅពេលអទុកបរិស័ទដល់ច្រើនមែនទែនលែងយើងឆ្លេឆ្លាតអត់ទេណាបាទឃើញថាលោកគង់យាមបាក់ខ្លាយជាប៉ះខ្លាយជាជន់ហើយចឹងទេក្នុងពេលនេះតែមានឱកាសបានចូលចូលរួមហើយនោះក៏សូមគោរពទេបន្តទៀតទៅណាបាទគឺការលោកមាននៅក្នុងប្រទេសឬក៏ពធអត់ឯណាមួយដើម្បីបន្តអញ្ចឹងសូមបន្តទៀតដើម្បីប្រកបក្នុងពុទ្ធបរិស័ទលោកការចាត់ព្រះខ្លាការចិត្តព្រះខ្លារីករាយសប្បាយសោមនស្សមានបៃតិនៅក្នុងការបំពេញបុណ្យកុសលនៅក្នុងការសិក្សាពុទ្ធបដិមាឬក៏ក្នុងការបរិច្ចាគជាសម្រាប់មេត្តាពីពលាអីនេះទេដើម្បីជាកិច្ចអប់រំចិត្តលោកតទៅចឹងក្នុងឱកាសនេះសូមគោរពអញ្ជើញលោកបន្តទៀតនៅបទធម្មសង្វេគណាមួយឬក៏ពធជាកិច្ចពិចារណាណាមួយដើម្បីបានជាគតិក្នុងហ្នឹងហើយអឺពធដែលសម្ដែងអំពីអត្តភាពជាមនុស្សពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងតែកិច្ចឆោមនុស្សសត្វបដិលាភោកិច្ចឆាំងមច្ចានជីវតាំងកិច្ចឆាកិច្ចឆាំងសត្វធម្មសវនំកិច្ចឆោពុទ្ធានមុបាតោតែអត្តភាពជាមនុស្សពេញហើយក្រកើតដោយផលល្អដែលយើងបានកសាងសន្សំយ៉ាងចំណាននាំយើងឲ្យបានភាពជាមនុស្សក្រពីជីវិតការរស់នៅរស់ហើយត្រង់ផ្លូវនៃសពបរោះសន្សំសុចរិតឥតមានខ្ចោះនេះពិតជារស់ហើយល្អផង អញ្ចឹងក្រ3គឺកម្រក្របានស្ដាប់ប្រធัวជាច្បាប់ឥតស្មៅសៅមងប្រធัวយូរយូរទៅមានម្ដងក្រក្រៃកន្លងប្រកបពិតទី4កម្រក្រក្រៃណាស់គឺក្របានត្រាស់ជាពុទ្ធប្រសើរលើសលោកជោគវិសុទ្ធឆ្លងផុតងងឹតគឺអវិជ្ជាសូមអនុមោទនាបាទសូមជម្រាប តាព្រាមជាមនុស្សបាញ់ហើយក្រកើតដោយផលល្អដែលយើងបាន ក៏សាងសន្សំយ៉ាងចំណាននាំយ៉ាងឲ្យបានធៀមជាមនុស្ស ក្រពីគឺជីវិតការរួងនៅរស់ហើយត្រង់ផ្លូវនៃសពបុរស សន្សំសចរិតអត់មានចំនោបាត់ជារួងហើយល្អផង ដល់ក្រទីបៃក្របានស្ដាប់ព្រះធម៌ជាច្បាប់អិនសៅមក ព្រះធម៌យូរយូរទៅជួបម្ដងក្រក្រៃកន្លងប្រាកដប៉ិន ដល់ក្រទី4ណាគឺកំរក្រក្រៃណាស់គឺក្របានត្រាស់ជាព្រះពុទ្ធ ប្រសាលើលោកយកเป็นសត្វឆ្លងផុតងងឹតគឺអវិជ្ជា យកនររីជនទាំងឡាយអើយបានកើតឡើងហើយគ្រប់អង្គទី ជាលៀបឧត្តមធម្មហាងវីចយ៉ាងរាល់គ្នាសាងដើមទុន បុណ្យរមិញនាំមកនៅសេចក្តីសុខអនុមោទនាបុណ្យ។